ខ្ញុំជាមនុស្សដែលប្រើមនោសញ្ចេតនាខ្លាំងតែងតែមានចិត្តសន្តោសប្រណីមិនសូវចេះបដិសេធសំណើអ្នកដទៃពីព្រោះខ្ញុំយល់អារម្មណ៍ច្បាស់នៅពេលដែលត្រូវបានគេបដិសេធចិត្តមិនដាច់ធ្វើរឿងអ្វីមួយដែលជាហេតុនាំឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកដទៃដើម្បីបំពេញបំណងអ្នកដទៃពេលខ្លះខ្ញុំសុខចិត្តធ្វើបាបខ្លួនឯងក៏មានខ្ញុំជាមនុស្សមានចិត្តទន់ណាស់មិនចេះធ្វើបាបអ្នកណាទេជាមនុស្សចេះយល់អារម្មណ៍អ្នកដទៃចេះយកចិត្តគេដាក់ចិត្តខ្លួនឯងចេះយោគយល់អ្នកដទៃហើយខ្ញុំសុខចិត្តលំបាកខ្លួនក៏មិនព្រមឲ្យគេទទួលអារម្មណ៍មិនសប្បាយចិត្តដែរខ្ញុំជាមនុស្សមានចិត្តស្មោះត្រង់មិនបោកប្រាស់មនោសញ្ចេតនាមិត្តភក្តិដើម្បីលួចកាក់មិនធ្វើឲ្យបងប្អូនរងគ្រោះដោយសារតែផលប្រយោជន៍ផ្ទាល់ខ្លួនដែរខ្ញុំយកមនោសញ្ចេតនាជាធំចំណែកឲ្យលួចកាក់គឺជារបស់ក្រៅខ្លួនខ្ញុំជាមនុស្សយល់សាច់ការមិនដែលមានគំនិតលោភលន់ចង់បានអ្វីឡើយមិនចូលចិត្តរំខានអ្នកដទៃពេលជួបបញ្ហាតែងតែដោះស្រាយដោយខ្លួនឯងជួបទុក្ខលំបាកសុខចិត្តលាក់ទុកក្នុងចិត្តក៏មិនព្រមនិយាយចេញមកដែរតើលើលោកនេះមានមនុស្សប៉ុន្មានអ្នកដោយរូបខ្ញុំ